រាត្រីនេះជារាត្រីថ្ងៃ14រោចស្អែកថ្ងៃខែដាច់ខែអាសាឍហើយស្អែកក៏មានធម្មទេសនាពេលថ្ងៃសិលតែជាប្រក្រតីគឺនៅក្នុងធម្មបទដដែលម៉ោងដដែលពេលដដែលហើយបន្តទៅមុខដដែលថ្ងៃសិលគឺទេសរឿងសិលផ្សេងតែរឿងធម្មបទគឺជារឿងរបស់ធម្មបទមិនចឹងទេញោមតើឥឡូវចូលដល់គាថាទី218តើ218យប់មិញព្រះអង្គគង់នៅណាយប់មិញវត្តចេតពុនចេតពុនប្រពន្ធទៅលើភិក្ខុមួយអង្គនោះហ៎ក៏កណ្ដកភិក្ខុហ្នឹងហ៎កណ្ដកផតិយភិក្ខុដែលសម្រាប់មេដាបេតាបានរួចផុតទុកហ្នឹងហ៎ហ្នឹងហើយហើយមេដាបេតាហ្នឹងមិនមែនម៉ែឪយើងពិតប្រាកដទេឥឡូវក៏នៅវត្តចេតពុនទៀតហើយអត់នៅណាទៀតទេនៅវត្តចេតពុនបន្តទៀតហើយព្រះអង្គសម្ដែងទៅលើបុរសម្នាក់ដែលអ្នកកាប់អុសបោដោយរទេះតើកាប់អុសបោដោយរទេះអត់មានដាក់ឈ្មោះទេដាក់ឈ្មោះអញ្ចឹងឯងបុរសអ្នកបោរទេះដឹកអុសឬកាប់អុសនៅក្នុងទឹកដីនៃក្រុងសាវត្ថីរឿងនេះរៀងវែងបន្តិចហើយគាថាក៏រៀងវែងបន្តិចប៉ុន្តែឆ្នៃឲ្យវាខ្លីបន្តិចហើយឲ្យស្ដាប់បានបន្តិចកុំឲ្យស្ដាប់ច្រើនពេកបាទហ្នឹងហើយអញ្ចឹងបានក្នុងសេចក្តីនេះគឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ប្រពន្ធលើបុរសម្នាក់ហ្នឹងគាត់មានកូនប្រុសគាត់ម្នាក់ឆ្លាតណាញោមឆ្លាតតាំងពីក្មេងមកប៉ុន្តែកើតនៅក្នុងត្រកូលអ្នកក្រកូនប្រុសគាត់ហ្នឹងកើតក្នុងត្រកូលអ្នកក្រប៉ុន្តែឆ្លាតប្រហែលប្រហែលថ្ងៃមុនឃើញសម្ដេចនាយករដ្ឋមន្ត្រីហៅក្មេងម្នាក់អាយុ7ឆ្នាំញាតិនោមឃើញណាហ្នឹងហើយថាឆ្លាតធ្វើគណិតវិទ្យាបានបើអាយុ7ឆ្នាំហើយដល់សើបសួរទៅឃើញដាក់នៅណាតកែវដែររៀងអរទៅណាតកែវក្មេងប៉ុណ្្នឹងឆ្លាតគេតកែវឆ្លាតបើហ្នឹងស្មៃនិយាយទៅណាអ្នកតកែវអ្នកកៅវិកែតកែវកំលឺមាត់បើហ្នឹងហើយអញ្ចឹងក្មេងនោះគាត់មិនមែនឆ្លាតដូចក្មេងម្នាក់ដែលយើងឃើញសម្ដេចដេកចូលបង្ហោះហ្នឹងទេគឺនិយាយអំពីក្មេងសម័យនោះគឺសម័យព្រះដែលគាត់ឆ្លាតហ្នឹងក្រង់ត្រង់ដែលគាត់ថាគាត់ធ្វើអ្វីគឺគាត់នឹកឃើញតែពុទ្ធានុស្សតិធ្វើអីក៏ដោយពុទ្ធានុស្សតិបាទអ្នកមោពុទ្ធស័កនមោរិកិរិយាពុទ្ធស័កគឺថ្វាយបង្គំព្រះពុទ្ធណាញាតិញោមដើម្បីតែព្រះពុទ្ធទេគឺកិរិយានមស្ការរបស់គាត់ហ្នឹង
ចឹងគាត់ថាអ្នកមោពុទ្ធស័កចឹងអ្នកមោពុទ្ធស័កទៅសាលារៀនក៏គាត់ថាអ្នកមោពុទ្ធស័កមិនធ្វើអីក៏ដោយដល់ទៅពេលថ្ងៃមួយគាត់ជួបជុំគ្នាគាត់មិត្តភក្តិគាត់តូចតូចដូចគ្នាលេងល្បែងអង្គញ់លេងបោះអង្គញ់ប៉ិនដឹងថាក្នុងសម័យនោះគេបោះអង្គញ់នឹងដូចយើងបោះឲ្យអត់ទៅក្នុងធម្មបទនឹងលោកថាបោះអង្គញ់បោះអង្គញ់វាមាន2ក្រុមគឺខាងក្មេងនឹង1ក្រុមជាសមាទិដ្ឋិខាងក្មេងនោះ1ក្រុមជាមិច្ឆាទិដ្ឋិក្មេងដែលបោះអង្គញ់ជាសមាទិដ្ឋិនឹងដែលថ្មថាគាត់មុនធ្វើអីគាត់ថាអ្នកមោពុទ្ធស័ក្តិរលឹករឿយរឿយនៅគុណពុទ្ធធ្វើអីអ្នកដាក់ថាអ្នកមោពុទ្ធស័ក្តិញញុំចាំណាមើលថាមដល់អ្នកមោពុទ្ធស័ក្តិហ្នឹងហើយតែប៉ុណ្ណឹងបានណាបាក់ចេះអីទេស្ដាប់មកភាសាហ្នឹងបាទអ្នកមោពុទ្ធស័ក្តិសិស្សគាត់មុននឹងបោះអង្គញ់គាត់ថាអញ្ចឹងអ្នកមោពុទ្ធស័ក្តិហើយគាត់បោះទៅត្រូវអ្នកមោពុទ្ធស័ក្តិបោះទៅត្រូវនេះទៅជាអញ្ចឹងឯងញោមក្មេងមួយក្រុមទៀតខាងពួកមិឆាទតិគាត់នឹកឃើញខាងសាសនារបស់គាត់ពួកនេរថៃគាត់ថាអ្នកមោអរហន្តានាំងបានន័យថាពួកនេរថៃក៏គេតាំងខ្លួនគេតែជាព្រះអរហន្តដែរណាញោមអញ្ចឹងគេនឹកឃើញដល់ដូចជាបរណកាសបៈអីចឹងទៅនឹកដល់និគននេតបុត្រអីចឹងទៅបោះទៅខុសបោះទៅខុសហ្នឹងហើយដល់ទៅពេលបុរសកូនក្មេងហ្នឹងម្ដងកុមារហ្នឹងម្ដងបោះទៅអ្នកមោពុទ្ធស័ក្តិត្រូវហើយក៏នាំគ្នាឆ្ងល់អីចុះអ្នកឯងវាដៃត្រង់ម្លេះហើយមុននឹងបោះឃើញតែអ្នកឯងលឺមាត់ពោលថាអ្នកមោពុទ្ធស័ក្តិដែលអ្នកឯងបោះហ្នឹងអ្នកឯងថាអញ្ចឹងសពសពពេលឬថាត្រូវខ្ញុំថាថាអញ្ចឹងសម្រាប់ក្មេងពួកអន្តរដ្ឋីហ្នឹងគាត់សាកម្ដងណាញោមគាត់សាកមើលវាត្រូវមែនអត់អញ្ចឹងក៏មុននឹងបោះអង្គញ់ក៏គេថាយ៉ាងអ្នកមោពុទ្ធសាសនាបោះទៅវាត្រូវញោមអាហ្នឹងក៏កើតជាការភ្ញាក់ផ្អើលសម្រាប់ក្មេងៗសម័យនោះសម័យនោះមិនមែនសម័យហ្នឹងទេសម័យនោះគឺសម័យពុទ្ធកាលឯនោះជាង2000ឆ្នាំមុននោះកាលនោះយើងមិនបានមកមនុស្សសលោកទេរវល់នៅឋានទេវតានោះកលៃទេវធីតាទេពអប្សរស្អាតស្អាតនោះកណ្ដុងនោះទេវបុត្រអីនោះមែនទេញោមកលៃតើសបាយមួយបុត្រនៅនោះមានតែគិតព្រះនៅឋានមនុស្សទេកណ្ដុងនោះហើយបើមិនចឹងកលៃនៅប្រែតនោះរវល់ប្រែតមែនទេញោមយើងមិនដឹងមែនទេញោមនោះនឹងហើយយើងពេលនោះព្រះព្រះអង្គត្រាស់ដឹងនៅស្រុកឥណ្ឌាហើយយើងមិនដឹងទៅខ្ចាត់ព្រាត់នៅឯណាហេងសយកាលនោះយើងនៅប្រែតមិនបានមកឥឡូវតែជាប់រងទុកមិនដឹងប្រែតមិនដឹងព្រះនឹងមុខអ្មេចឬព្រះឬយ៉ាងម៉េច
ឬក៏កាលនោះរវល់ជាប់ជាមួយនឹងបុណ្យស័ក្តិជាទេវតាអាត្មាអីអាឡ័យតជាទេវបុត្រអូមានខាងនេះមកពួនខាងនេះមកពួនអានេះឧទាហរណ៍ទេយើងមិនមែនលើកតម្កើងខ្លួនឯងទេឧទាហរណ៍ប៉ិនឧទាហរណ៍ឲ្យវាលយខុសគេខាងនេះមកពួនខាងនេះមកពួនអីមុខមកពួនអីក្រោយមកពួនវាមាន12យោជឧទាហរណ៍ណាញោមអញ្ចឹងមានពេលណាដឹងព្រះនៅណាមានដឹងអីឬក៏បើមិនអញ្ចឹងណែនេះបើមិនអញ្ចឹងនៅប្រែតឬក៏នៅជាសត្វហីសុយគោពងអូសអានឹមមួយថ្ងៃមួយថ្ងៃប៉ោងសំឡោអង្គគេវាយផងអីផងហ្នឹងហើយពេលខ្លះមិនស្រួលនឹងនៅជាសេះណាញោមជាសេះគេវាយគេដំអូសរបស់ឲ្យគេទៅមួយខ្លួនបានមកមនុស្សធម្មត្រូវយើងថ្ងៃហ្នឹងក៏ថាបានមែនទេញោមណានេះយើងថាមិនត្រូវគឺយើងឧទាហរណ៍ក្មេងហ្នឹងអញ្ចឹងឯងល្បីល្បីល្បាញត្រង់គេថាឲ្យតែគេថាអ្នកមោពុទ្ធស័កហ្នឹងគឺការរលឹកនូវគុណពុទ្ធហ្នឹងវាបោះត្រូវអញ្ចឹងហីបើសិនជាចាក់កតុយលេខថាហ្នឹងវាត្រូវដែរអញ្ចឹងសាប៉ុន្តែថាអញ្ចឹងអ្នកស្រុកខ្មែរក៏ស្ដាប់បរិយោលឺហេសូចាអេអ្នកស្រុកខ្មែរមិនបានទេញោមមិនបានយ៉ាងម៉េចគ្រាន់តែអាត្មាទេសនាមកគ្រែនោះលោកយាយម្នាក់អាយុ78ហ៎ញោមអាត្មាតែញោមអាយុ78តែកណា78បើត្រឡប់មក87អញ្ចឹង87 78 78 87នោះយកតែចាក់ខ្ទុយលេខទៅទៅឯខុសមានស្អីត្រូវអាត្មាមានមេខ្ទុយលេខណាឲ្យតែលឺលេខកាត់យកទាំងអស់មួយទៀតនិយាយរឿងមួយទៀតនៅត្បូងឃ្មុំបាញ់និយាយនៅត្បូងឃ្មុំអញ្ចឹងញាតិញោមដែលស្ដាប់វត្ថុពលឺត្រៃរត់ខេត្តត្បូងឃ្មុំគាត់លឺគាត់ដឹងណាស់ដឹងថានៅស្រុកណាឯពួកគាត់ស្ដាប់ច្រើនណាស់រឿងហ្នឹងនៅត្បូងឃ្មុំមានភូមិមួយស្លាប់ហើយដល់ស្លាប់ទៅអាត្មាកាលហ្នឹងវានៅឯប៉ុស្តិ៍រ៉ាឌីយ៉ូនឹងស្រាប់ហើយក៏និមន្តអាត្មាទៅទេសកាលហ្នឹងមិនទាន់វះចង្កេះទេដល់ទៅទេសនាលោកយាយហ្នឹងគាត់អាយុ81 81អ្នកភូមិហ្នឹងគាត់យកអាយុគាត់យកចាក់កតុយលេខទាំងអស់មកភូមិហ្នឹងណាញោមស្រាប់បច្ច័យដល់81ហ្នឹងត្រូវទាំងអស់អ្នកចាក់ត្រូវ81ហ្នឹងហ៎បានអាត្មាថានឹងឥឡូវញោមគិតមិនឥឡូវគាត់ស្លាប់ចាក់ត្រូវឥឡូវបន់ឲ្យម៉ែយើងងាប់ទៀតហ៎ចុះឲ្យតែស្លាប់តែចាក់ត្រូវញោមអញ្ចឹងដល់ហើយគេញាមចាំមើលណាងាប់ទៀតកាត់កតុយលេខទៀតអញ្ចឹងមិនឲ្យម៉ែយើងងាប់ដល់បាននេះលេខញោមព្រឹកស្ដាយលេខអង្គស្ដាយលុយអង្គមាត់ស្អុយអង្គមុខស្អុយស្ដាយលុយហើយស្ដាយលុយតែចាក់ឥឡូវវិលមកវិញថ្ងៃមួយកុមារហ្នឹងគាត់ទៅជាមួយឪពុកគាត់ទៅកាប់អុសញោមកុមារដែលនិយាយថាពោលថាអ្នកមោពុទ្ធស័កណាណាញោមគាត់ទៅកាប់អុសជាមួយនឹងឪពុកគាត់កាប់អុសឪពុកហ្នឹងកាប់អុសដាក់រទេះកាប់អុសដាក់រទេះធម្មតាយើងទឹមគោទៅត្រូវយកគោហ្នឹងយកទៅប្រឡែងឲ្យវាស៊ីស្មៅសិនហើយដែលត្រូវរទេះទុកមកកន្លែងដែលត្រូវកាប់អុស
ចាកាប់ជាមួយនឹងកូនវាអត់ទៅកាប់ទេប៉ុន្តែថាកាប់ហើយយកមកបញ្ជូនយកមកដាក់រទេះឯកូននេះដេកលក់នឹងក្រមរទេះព្រោះថាពីលើវារៀងក្តៅរៀងអីមកសម្អាតក្រមរទេះឲ្យស្អាតវារៀងលប់កូនលក់ក្រមរទេះនឹងទៅដល់ពេលប្រមូលអស់ប្រមូលអីពេញរទេះអីសពគ្រប់ហើយបានទៅយកកោទំដើម្បីធ្វើដំណើរទៅផ្ទះវិញសិនតែដល់ចាប់ទៅរកកោនឹងវាបោលចូលទៅជាមួយវងកោផ្សេងផ្សេងដែលគេខ្វៀលណាញោមញោមណាហ្នឹងហើយអើចូលទៅជាមួយវងកោគេទៅក៏ទៅតាមរមដឹងឯណាកោឯងវាច្រើនពេកហ៎ញោមដឹងឯណាកោឯងដឹងឯណាកោគេចេះចូលតាមវងនឹងទៅរកកោនឹងគេចេះតែគៀងចូលទៅក្នុងនគរទៅស្រាប់ដល់មកគេបាត់ទ្វារនគរបណ្ដោយអាហ្នឹងបែបនគរហ្នឹងវាមានលក្ខណៈជាមាត់ទ្វារជាអីត្រឹមត្រូវបែបមិនដឹងយ៉ាងម៉េចបានគេខ្វៀលគោមានក្នុងនគរក្រៅនគរអាហ្នឹងបែបដល់មកគេត្រូវទៅស្រុកទៅផ្ទះគេវិញគេបាត់ទ្វារនគរបាត់អញ្ចឹងគាត់ហ្នឹងទោះឃើញគោក៏មកអត់កើតដែរព្រោះគេបាត់ទ្វារទៅហើយមានតែរងចាំថ្ងៃស្អែកបានត្រឡប់មកវិញបានអញ្ចឹងកូននៅម្នាក់ឯងមែនទេញោមនៅម្នាក់ឯងហើយនៅជាមួយនឹងព្រៃដ៏ស្ងាត់កន្លែងរស់អស់នឹងទៀតហើយយើងសម័យខ្លួនយើងមើលដឹងហើយសម័យមុននៃសម័យនេះហើយសម័យមុនព្រៃយ៉ាងណាហើយសម័យនេះប្រប៉ុណ្ណឹងចុះអាកាសសម័យជាង2000ឆ្នាំមុនតើវារបៀបម៉េចបែបតំណងខ្លាចហ៎មែនទេញោមណោះខ្លាចហ៎ចិត្តអារម្មណ៍ពីកូននេះប៉ុន្តែបើមិនដឹងធ្វើម៉េចទៅរួចឥឡូវនេះគ្មានឱកាសអីដើម្បីចេញរួចទេមានតែចាំព្រឹកស្អែកចាំទៅរកកូននៅរទេះហើយក៏គិតថាប្រហែលជាកូនរបស់គាត់ស្លាប់ហើយព្រោះពេលដែលគាត់ចេញមករកកូនពងដេកក្រមរទេះអញ្ចឹងពេលថ្មនេះទៅហើយប្រហែលជាសັດស៊ីអស់ហើយមើលទៅស្រាប់ទៅដល់ពាក់កណ្ដាលត្រៀតញោមអមនុស្សនៅក្នុងព្រៃហ្នឹងវាព្រៃស្មោសានព្រៃដែលគេចោលសាក់សក់ខ្មោចហ្នឹងក៏វាច្រើនចោលខ្មោចយូរឬខ្មោចថ្មីថ្មីនៅហ្នឹងក៏ច្រើនពួកអមនុស្សវាមាន2ប្រភេទទៀតអមនុស្សហ្នឹងបានន័យថាមិនមែនមនុស្សពួកអមនុស្សបើនឹងស្អីឯងអមនុស្សប៉ុន្តែវាមាន2ពួកមកពួកជាសមាទិដ្ឋិអមនុស្សមកពួកទៀតជាមិច្ឆាទិដ្ឋិអមនុស្សនេះវាមាន2យ៉ាងទៀតហ៎ញោមគេកំពុងដើរស្វែងរកចំណីកដាលត្រៀតហ្នឹងគេដើរស្វែងរកចំណីអមនុស្សហ្នឹងស្រាប់វាមកដល់កន្លែងរទេះហ្នឹងឃើញកូនក្មេងពងដេកក្រោមរទេះហ្នឹងវាគិតតែអើថ្ងៃនេះបាច់ទៅរយណាឆ្ងាយទេបានចំណីហ៎ទលុកទលុនល្អណាស់ថ្ងៃនេះឃើញទេពួកអមនុស្សមិឆាតតិណាញោមស្រាប់តែកំពុងតែទាញកូនក្មេងនឹងមកអមនុស្សមួយទៀតជាសមាតតិក៏មកខាត់ថាណែសំឡាញ់អ្នកឯងចូលអនុគ្រោះឲ្យក្មេងនេះទៅចំណីយើងមិនខ្វះទេទៅរកកន្លែងណាក៏បានដែរតែនេះក្មេងនេះមិនមែន
ជាក្មេងធម្មតាដោយកូនអ្នកស្រុកធម្មតាធម្មតានោះទេក្មេងនេះបរិបូរដោយគុណធម៌ខ្ពស់ណាស់នេះក៏គិតតែមិនទៅខ្វល់ខ្ពស់ប៉ុន្មានឬសំខាន់ឃ្លានទាញក្មេងនោះមកវាភ្ញាក់ដល់ហើយវាភ្ញាក់វាថាអ្នកមោពុទ្ធស័កណែអាភ្ញាក់ភ្ញាក់ចឹងអ្នកញោមមិនភ្ញាក់រូនផ្ទះខ្ទប់ផ្ទះបាញ់អីទេណែញោមណោខ្លះមែនទេភ្ញាក់នោះសិតតមែនទេញោមតើលោកក្មេងនេះភ្ញាក់អ្នកមោពុទ្ធស័កឯញោមខ្លះភ្ញាក់រយៈនោះនេះភ្ញាក់រអ្នកមោពុទ្ធស័កប៉ុន្តែអ្នកមោពុទ្ធស័កហ្នឹងអត់តាន់ភ្ញាក់ទេគ្រាន់តែវាដូចតែទៅប៉ះខ្លួនវាណាញោមឮប៉ុណ្ណឹងថយមកក្រោយទេអំណាចនេះគុណធម៌គេខ្ពស់គេពោលអ្នកមោពុទ្ធស័កហើយបានអមនុស្សសមាទិដ្ឋិតែឃើញទេយើងប្រាប់ហើយតាថាក្មេងដែលបរិបូរដោយគុណធម៌ពុទ្ធគុណនៅមានជានិច្ចអញ្ចឹងបាននាំគ្នាថយមកគិតអើមិនបាច់ស៊ីវាទេឥឡូវបើរំខានវាដល់ប៉ុណ្ណឹងហើយពេលនេះឪពុកវាអត់នៅនេះទេម្ដាយវាក៏អត់នៅនេះទេផ្ទះមិនដឹងនៅឯណាទេអញ្ចឹងអ្នកឯងហើយខ្ញុំត្រូវមានតួនាទីយាមក្មេងនេះរហូតដល់ស្អែកណែវាតោតោដើរតំកន្លែងសោយណាញោមណោះទៅការពារក្មេងហ្នឹងតាំងពីកដាលយប់ហ្នឹងរហូតដល់ស្អែកត្រូវប្រងការពារនេះសមាទិដ្ឋិនេះក៏ប្រាប់ថាឥឡូវយើងចាំក្មេងក្រៃលំមានពពោះអមនុស្សណាផ្សេងទៀតមកឆាឆៅក្មេងនេះអញ្ចឹងអ្នកឯងទៅរកចំណីឲ្យក្មេងនេះព្រោះមកជាមួយឪពុកតាំងថ្ងៃថ្មនេះគ្នាឃ្លានដឹងទៅរកអីទេនោះគេថាឯងមិនទាន់បានអីស៊ីផងទៅឲ្យក្មេងទៅរកឯណាតែស្រួលទេចំណីរបស់មនុស្សអញ្ចឹងអមនុស្សហ្នឹងចូលទៅវាំងទៅខ្ញុំចូលទៅវាំងទៅអឺម៉េចចូលទៅវាំងបាទអឺចូលទៅវាំងទៅខ្ញុំទៅរត់ផ្ទះអ្នកស្រុកដឹងណាតើមានអ្នកក្រអ្នកក្រដែរមែនទេខ្ញុំហើយណាមួយអ្នកស្រុកហ្នឹងគ្នាក៏មិនមែនមានសម្បូរសម្បត្តិអីទៅរកដាលយប់ហេងសួយអត់អញ្ចឹងកន្លែងដែលសម្បូរជាងគេមានវាំងហ្នឹងទៅទៅចំពួកនាងនាងដែលស្រីស្នំក្រមការព្រះរាជវាំងនោះកំពុងតែធ្វើចំអិនបាយះនោះវាឆ្ងាញ់ណាស់សម្រាប់ថ្វាយបរិជាខ្ញុំតែមិនទាន់ថ្វាយធ្វើឲ្យក្របទុកឲ្យស្អាតដាក់ភីជនៈហ្នឹងមិនមែនភីជនៈថោកសមិះហ៎ខ្ញុំគេនោះស្ដាច់សោយសមិះតើសោយសិទ្ធិភីជមិះស្ដាច់កាលនោះហ៎ខ្ញុំអញ្ចឹងអមនុស្សហ្នឹងទៅយកអាភិជដែលដាក់មហូបអាបាយះដែលឆ្ងាញ់ហ្នឹងខ្ញុំធ្វើអំពីស្រូវសាលីហ្នឹងវាឆ្ងាញ់ក្លិនហ្នឹងវាល្អវាឆ្ងាញ់យកដែលតម្កល់ដែលដាក់នៅក្នុងហ្នឹងបរិបូរដោយល្អរបស់ប៉ណិតហើយជាភាជនៈមាសទៀតហើយមានតម្លៃណាស់មកបាត់ទៅយកមកបាត់មានណាដឹងតែយកមកបាត់ឈឹងខ្ញុំនេះមកដល់ក៏ប្រាប់អមនុស្សសមាទិដ្ឋិឥឡូវយើងមានតែ2នាក់ហើយបើចង់ដាស់ក្មេងនេះឲ្យមកទទួលទានអាហារដែលយើងយកមកចុះបើវាភ្ញាក់ឡើងវាឃើញមុខយើងវាមិនយំវាមិនស្រែកស្លន់ស្លោទៅហើយឥឡូវធ្វើម៉េចអាឥឡូវណែឯងអញ្ចេះណែឯងប្រែកលាជាឪវាខ្ញុំប្រែកលាជាម៉ែវា2នាក់ហ្នឹងណាខ្ញុំ
មួយគេប្រែកលាជាឪវាទៅមួយប្រែកលាជាម៉ែវាមកដាស់កូនអើកូនណាឡើងពិសាអញ្ចេះណាញោមណានោះឃើញម៉ែក៏មានទៅភ័យអីម៉ែហើយឪវាខ្លាចអីមែនទេញោមណោះហើយឆ្ងាញ់មិនហឹងបោះស្ដាច់បោះស៊ីខ្ទេចហ្នឹងហើយដល់ទៅពេលវាឆ្អែតហើយវាក៏ឃើញម៉ែឪវានៅហ្នឹងវាក៏ដេកទៀតទៅម៉ែឪវានៅជិតហ្នឹងរហូតហើយវាក៏លក់ទៀតទៅនោះយាមរហូតដល់ភ្លឺហើយក៏អង្គុយចានាំគ្នាចាចានៅក្នុងអាភិជជនៈមាសហ្នឹងណាញោមថាបុត្រកូនក្មេងនេះគឺជាមនុស្សដែលបរិបូរដោយគុណធម៌ហើយភិជហ្នឹងមិនមែនក្មេងហ្នឹងអ្នកលួចមកទេគឺពួកយើងជាអមនុស្សអ្នកលួចយកមកដើម្បីឲ្យក្មេងនេះរៀបរាប់ក្នុងហ្នឹងហើយក៏តាំងចិត្តទៅថានថាអសរដែលចានេះក្រៅអំពីបរិជាគ្មានណាមើលឃើញទេហើយក៏ព្រលឹមឡើងទៅបាត់ទៅខ្ញុំឪពុកគេក៏មកយកកូនគេទៅវិញណាបងនោះទៅបាត់ទៅនេះក៏មកយកមកវិញមកស្រាប់តែនោះអាម៉ាតឯនោះវាឆ្ងល់បាត់ភីជាអ្នកមាសណាខ្ញុំរបស់ស្ដេចរៀបរាល់ថ្ងៃមិនដឹងទៅឯណាហើយមិនដឹងឯណាលួចហើយយាមមកយប់ហើយយាមមិនដឹងឯណាដឹងបាត់ទៅឯណានោះក៏រីកាសេនាឆ្វេងសេនាស្ដាំក្នុងវាំងកលោះកលៀតណាឲ្យជួយតាមរកក្រៃលោមមានចៅដែលមានគំនិតអាក្រក់លួចយកទៅរកអស់មកក្នុងវាំងរកមិនឃើញក៏ចាប់ដើមចេញទៅរកក្រៅវាំងញោមស្រាប់តែរកក្រៅវាំងរកទៅវាប៉ះអាទិសអស់ហ្នឹងឯងពងនៅក្នុងអាភិជហ្នឹងវានៅក្នុងអាទិសធ្វើអឺតអឺតនោះហ្នឹងអាមាតយកមកក៏ចោតប្រកាន់ថាក្មេងហ្នឹងអ្នកលួចយកបោះស្ដាច់មកចាប់ទាំងក្មេងហ្នឹងហើយយកទាំងឪទាំងម្ដាយរបស់ក្មេងហ្នឹងដែលទៅអះអាងថានេះកូនខ្ញុំអើយកទៅទាំងអស់អើយកទៅបរិជាខ្ញាល់តាមពិតទៅខ្ញាល់ព្រោះដោយគិតថានរណាប្រហើនលួចរបស់នេះអំពីព្រះរាជាដែលរបស់ព្រះរាជាសោយរាល់ថ្ងៃហើយបើនិយាយចំទោះស្មើនឹងបហាជីវិតចោល7តំណមិនដឹងអានេះយើងមិនដឹងទេអានេះស្មានធ្លាប់តែមើលរឿងចិត្តនោះមេញសិនចឹងតែនេះសម័យនោះមិនដឹងយ៉ាងម៉េចទេព្រោះគាត់ថាស្ដាច់ងាយណាស់ទៅប៉ះទេស្រាប់តែទៅដល់យកភីជាអ្នកមកដំបងគិតណាតែមកដល់គឺប្រកាសជាបហាជីវិតចោលហើយតែស្រាប់តែយកភីជាអ្នកមកអានមើលអូអញ្ចឹងអានុភាពនៃគុណនឹងអញ្ចឹងទេបានភីជាអ្នកឯងនៅឯនេះក្មេងប៉ុណ្ណឹងសោះណាណាទៅក្មេងនឹងទៅលួចបានយកទៅដាក់ដល់ឯហ្នឹងអញ្ចឹងសោះពួកអាមនុស្សហ្នឹងវាយកទៅសោះហេតុអីនេះក្មេងហ្នឹងគ្រាន់តែពោលថាអញ្ចឹងមិនក៏វាអស់ចាម្លេះក៏យកក្មេងហ្នឹងម្ដាយក្មេងហ្នឹងឪពុកក្មេងហ្នឹងចូលទៅកាន់វត្តចេតពុនព្រះជាហ្នឹងយកទៅហើយចូលទៅព្រះអង្គសួរព្រះអង្គតែម្ដងញោមញាតិញោមណែ30នាទីបដោយរឿងហ្នឹងសួរព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនចុះមនុស្សដោយគ្រាន់តែមានការភ្ញាក់រលឹកគុណធម៌ខ្ពង់ខ្ពស់ពោលត្រឹមតែពាក្យថាអ្នកមោពុទ្ធស័កតែប៉ុណ្្នឹងសោះអាចធ្វើឲ្យពពុះអមនុស្សហ្នឹងខ្លោខ្លាចឬក៏បុគ្គលដែលគួរយាយីហ្នឹងបែរជាមិនយាយីទៅវិញព្រះអង្គសួរព្រះអង្គចឹងបានព្រះអង្គទ្រង់ត្រាស់សំដែងសេចក្តីហ្នឹង
ញាតិញោមចាំស្ដាប់មកវិញណាបើសំដែងនៅក្នុងព្រះគាថាទី218សុពពុទ្ធាងបភុញ្ញន្តិសទាកោតមៈសាវកាយេសាំងទិវាចរតោចៈនិច្ចំពុទ្ធកតាសតិសពពុទ្ធាងបភុញ្ញន្តិសទាកោតមៈសាវកាយេសាំងទិវាចរតោចៈនិច្ចំធម្មកតាសតិសពពុទ្ធាងបភុញ្ញន្តិសទាកោតមៈសាវកាយេសាំងទិវាចរតោចៈនិច្ចំសង្ខៈកតាសតិសពពុទ្ធាងបភុញ្ញន្តិសទ្ធាកោតមៈសាវកាយេសាំងទិវាចរតោចៈនិច្ចំកាយកតាសតិសពពុទ្ធាងបភុញ្ញន្តិសទ្ធាកោតមៈសាវកាយេសាំងទិវាចរតោចៈអហិង្សាយរតោមโนសពពុទ្ធាងបភុញ្ញន្តិសទ្ធាសទ្ធាកោតមៈសាវកាវែងណាតាមពុតគាថានេះបើសំដែងទៅ1ម៉ោងល្មមបើប៉ិនឥឡូវហ្នឹងកណ្ដារឿងកន្លះម៉ោងបាទហើយដល់ទៅពេលគាថាហ្នឹងបើចង់ឲ្យច្បាស់តរតែកន្លះម៉ោងទៀតតែអាត្មាឆ្នៃមិនឲ្យវាខ្លីល្មមស្ដាប់បានស្អែកថ្ងៃសិលអត់ទេរឿងហ្នឹងទេទេរឿងសិលល្មមថ្ងៃសិលស្អែកអត់ទេរឿងហ្នឹងរឿងហ្នឹងຕົកតែទេយប់យប់ចឹងឯងបាទស្អែកដឹងអាសិលសិលម៉េចសិល B សិល7មើលដឹងតែនេះគឺនិយាយអំពីចំណុចក្នុងគាថាទី218ប្រែជាភាសាខ្មែរសតិរបស់ពួកជនណាដែលស្ថិតនៅក្នុងព្រះពុទ្ធគុណអស់កាលជានិច្ចទាំងយប់ទាំងថ្ងៃជនពួកនោះឈ្មោះថាសាវករបស់ព្រះគោតមរមែងភ្ញាក់រលឹកដោយប្របីសពសកាសតិរបស់ពួកជនណាដែលស្ថិតនៅក្នុងព្រះធម៌គឺធម្មគុណអស់កាលជានិច្ចទាំងយប់ទាំងថ្ងៃពួកជននោះឈ្មោះថាសាវករបស់ព្រះគោតមរមែងភ្ញាក់រលឹកដោយប្របីសពសកាសតិរបស់ពួកបុគ្គលជនណាដែលស្ថិតនៅក្នុងព្រះសង្ឃធក្កគុណអស់កាលជានិច្ចទាំងយប់ទាំងថ្ងៃពួកជននោះឈ្មោះថាសាវករបស់ព្រះគោតមរមែងញរលឹកដោយប្របីសពសពកាលសតិរបស់បុគ្គលពួកជនណាដែលស្ថិតនៅក្នុងកាយអស់កាលជានិច្ចទាំងយប់ទាំងថ្ងៃបុគ្គលពួកជននោះឈ្មោះថាជាសាវករបស់ព្រះគោតមហើយរមែងញរលឹកសពសពកាលចិត្តរបស់ពួកបុគ្គលជនណាត្រេកអរហើយក្នុងការមិនបៀតបៀនគេទាំងយប់ទាំងថ្ងៃពួកបុគ្គលជននោះឯងគឺជាសាវករបស់ព្រះគោតមរមែភ្ញាក់រលឹកដោយប្របីសពសពកាលចិត្តរបស់បុគ្គលពួកជនណាត្រេកអរហើយក្នុងមេតាភាវនាទាំងយប់ទាំងថ្ងៃពួកជននោះឈ្មោះថាសាវករបស់ព្រះគោតមភ្ញាក់រលឹករឿយរឿយដោយប្របីសពសពកាលអនុមោទនីហ្នឹងហើយសាធុមកលក្ខសិនណោះចឹងនៅក្នុងនេះវាមាន6ចំណុចញោមទី1រលឹកពពុទ្ធទី2បធរទី3ប្រសង្ឃទី4កាយទី5មេត្តាភាវនាទី6ចិត្តឃើញទេញោមញាតិញោមអត់បានស្ដាប់ទេមិញទេស្ដាប់ទាំងអស់គ្នាទេហ្នឹងហើយស្ដាប់ទាំងអស់គ្នាណាក៏
អញ្ចឹងក្នុងចំណុចទាំងអស់នេះទាំងអស់វាមាន6ម្ដងទៀតញោមទី1ពពុទ្ធទី2ពធរទី3ប្រសង់ទី4កាយទី5ការមិនបៀតបៀនបើមិនមែនចិត្តទេណាសូមទោសការមិនបៀតបៀនដល់អ្នកដទៃហើយទី6គឺមេត្តាភាវនាសពសពកាលហើយក្នុងចំណុចហ្នឹងថាបុគ្គលពួកជននោះឈ្មោះថាជាសាវករបស់ព្រះគោតមបានន័យថាបុគ្គលដែលនឹករលឹកអញ្ចឹងបុគ្គលនឹងជាសាវករបស់ព្រះគោតមហើយបើអត់អញ្ចឹងទេអានឹងមិនមែនសាវកព្រះគោតមទេចុះនរណាព្រះគោតមពពុទ្ធតែចុះពពុទ្ធនឹងនរណាព្រះគោតមមិនចុះព្រះគោតមនឹងនរណាតែពពុទ្ធតែចុះពពុទ្ធនឹងនរណាតែព្រះគោតមណាញោមណាណាញោមណាណាងាយអញ្ចឹងរលឹករឿយរឿយនេះថាជាសាវកព្រះអង្គហ្នឹងអញ្ចឹងបានយើងកិច្ចវត្តរាល់ថ្ងៃហ្នឹងចាប់ដើមគឺត្រូវពុទ្ធគុណមកចប់ធម្មគុណហើយសង្ឃគុណមែនអញ្ចឹងណាញោមណានឹងឈ្មោះតែសាវករបស់ពពុទ្ធតែរលឹករឿយរឿយសពសពកាលហើយសាវករបស់ពពុទ្ធមិនមែនរលឹកតែពពុទ្ធពធតែប្រសងប៉ុណ្ណឹងទេរលឹកដល់កាយរឿយរឿយកាយហ្នឹងណាកាយយើងហ្នឹងណាញោមកាយកតានៅសតិនោះញោមកាយកតាសតិនោះរលឹកឃើញកាយរឿយរឿយកាយនេះវិជាកាយធម្មតាទេណាមិនមែនជារបស់នរណាមួយទេវិតែចាស់ត្រុតត្រោមក្រំគ្រាទៅហើយកាយនេះកាលណាអត់មានវិញ្ញាណហើយកាយនេះគឺគេនឹងបោះចោលដូចជាងកាត់អស់រោប្រយោជន៍គ្មានអញ្ចឹងកាយនឹងឯងមែនទេញោមហើយជឿដែរហឹមតើអត់ជឿចាញ់ណាអានឹងអញ្ចឹងណាញោមអានឹងសាវកពពុទ្ធហ្នឹងគឺចេះរលឹកឃើញអញ្ចឹងមិនគិតថាវាជារបស់អមតៈអីទេអត់មានអមតៈអីទេគ្មានជារបស់ប្រកាសជាក់លាក់សម្រាប់ខ្លួនយើងមួយទេតែវាស្ថិតនៅក្នុងអនិច្ចលក្ខណៈហើយនឹងអនត្តលក្ខណៈហើយមួយទៀតដោយអាត្មាលើកឡើងថាបើកាយនេះវិញ្ញាណចេញចាកបាត់ទៅហើយគ្មានតម្លៃអីទាំងអស់មែនទេញោមឥឡូវយើងមានតម្លៃគេនៅតេសួរស្អែកមកអីយាយស្អែកមកអីតេសួរអញ្ចឹងណាស្អែកមកវត្តឯសានមានជ័យអីយាយធ្វើអីបនសង្ឃទានហ្នឹងលោកកាក់ដែរអូទីហោណាញោមគេតេហើយយាយនោះដោយសារយាយហ្នឹងកាយគាត់នៅមានវិញ្ញាណទេមែនទេញោមម៉ូនមកអីស្អែកម៉ូនថ្ងៃអាទិត្យម៉ូនស្អែកមកអីអើខ្ញុំទៅគេតេរមអូនហ្នឹងដោយសារអូនហ្នឹងនៅមានវិញ្ញាណនិយាយរកបានទេមានប្រយោជន៍មែនទេញោមណោះលោកអាត្មាហ្នឹងក៏អញ្ចឹងដែរលោកកកដាហ្នឹងអញ្ចឹងដែរមករកអាយុហ្នឹងដោយសារនៅរស់ហើយបើងាប់លែងមកនេះបើឧទាហរណ៍ចាក់ខ្សែអាត់អីវិញណាញោមណោះចាំមកដល់មែនទេញោមណោះចាំមកស្ដាប់បើមកថ្វាយគង់ព្រះមកបើដល់ឲ្យមកស្ដាប់អីបើមិនទេចឹងវាគ្រាន់បើតែគេរកក្នុង Facebook អីគេឆាតសួរសំណួរនេះសំណួរនោះគេសួរសុខភាពម៉េចហើយនៅនឹងតែគុណចេះអញ្ចោះដោយសារយើងនៅរស់ទេបើអត់វិញ្ញាណនឹងបាត់គេលែងសួរហើយចាំមើលទៅញោមចឹងដែរអត់មានវិញ្ញាណនៅសត្វតកាយនេះគឺគ្មានប្រយោជន៍គេលែងសួរហើយមែនទេញោមណាហើយគ្មានតម្លៃទេណាគេសួរដែរគេសួរខ្មោចនឹងដុតអស់នៅហើយ
មើកាំងតាំងងាប់ទៅប្រហែលឆ្នាំហើយខ្មោចហ្នឹងមើអានេះគេសួរតែប៉ុណ្ណឹងឯងញោមគេលែងត្រូវពឹងពាក់អាស្រ័យគេលែងត្រូវខ្ចីលុយយើងលែងត្រូវទៅខ្ចីលុយគេបានទៀតហើយអស់ហើយចឹងហើយបានសាវៈប្រកោដំគឺត្រូវរលឹកអានោះរឿយរឿយចឹងគឺរលឹកនៅកាយឃើញទេញោមទី4ទី5គឺរលឹកនៅការមិនបៀតបៀនឈ្មោះទៅជាសាវៈរបស់ព្រះសមណគោតមអត់ចេះបៀតបៀនគេទេមិនបៀតបៀនដោយពាក្យសម្ដីមិនបៀតបៀនដោយកាយមិនបៀតបៀនដោយវាចាមែនទេញោមណោះអត់ទេអត់មានត្រូវទៅបៀតបៀនគេទេរលឹករឿយរឿយតែវាទាស់តែបន្តិចទាស់ថាសិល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 បើថាជេរក៏ឆ្ងាញ់ដែរទាស់តែបន្តិចចឹងឯងប៉ានេះមិនយាយអ្នកនៅណាណានិយាយអ្នកនៅកន្លែងណាដែលធ្លាប់អញ្ចឹងសល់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 ដល់ពេលជេរក៏ឆ្ងាញ់ដែរឆ្ងាញ់របស់គាត់ហើយពេលខ្លះសុំសល់សុំសល់បើនិយាយពីផឹកក៏ឆ្ងាញ់ដែរបើហ្នឹងហើយខ្លះសល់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 បើនិយាយពីថាកូនចៅហ្នឹងមិនត្រូវទេដូចថ្ងៃមុនទទួលសំណួរពីខេតដល់ខ្ញុំថាខេតកុំអោយគាត់ដឹងពួកកូនគាត់ផ្ដាំដល់កុំអោយបញ្ចេញគាត់ថាម៉ែគាត់ខូចម៉ែគាត់ខូចបើតែខឹងកូនណាកូនកូនធ្វើម្ហូបអោយពិសាក៏មិនខ្ចីហូបដែរសុកចិត្តហូបទឹកស៊ីអ៊ីវណែលយប៉ុណ្ណឹងអូចាំចាំញោមថ្មែគ្រប់ហើយតើសុខចិត្តងក់ងោអញ្ចឹងឯងយើងគិតមើលគេធ្វើម្ហូបធ្វើអីគាត់នឹងតាមរៀបរាប់គាត់មកពីធ្វើការផងអីផងរស់ស៊ីផងមកដល់ធ្វើម្ហូបឲ្យកូនឲ្យម៉ែណាម៉ែចាស់នេះម៉ែមិនពេញចិត្តកាន់មួយចានទៅចាក់ទឹកស៊ីអ៊ីវបាយខ្នងនោះមើលមេឃមើលផ្កាយនោះនឹងបាទតែញ៉ាំទឹកស៊ីអ៊ីវរហូតអស់រងឯងមើលថាម៉េចយាយចាស់ចិត្តច្រើនណាស់មែនទេញោមណាគាត់ថាពេលខ្លះគាត់យកម្ហូបនឹងដែរប៉ុន្តែយកអាម្ហូបនឹងទៅគាត់អត់មកមួយកូនចានគាត់ឡើងទៅលើផ្ទះហូបទៅគាត់តែម្នាក់ឯងហ្នឹងតែអាហ្នឹងហើយវាពេលខ្លះវាអត់មានបៀតបៀនណាទេវាបៀតបៀនតែខ្លួនឯងនេះវាហត់ខ្លួនឯងណាញោមញាតិញោមហត់ទេខឹងកូនចាហត់ទេហត់ណាស់ហត់ខ្លួនឯងហ្នឹងវាអត់មានហត់ណាទេពេលខ្លះកូនចាវាមិនហត់ទេវាអត់ជិលមាត់មកយើងតបត្រយបាត់2ថ្ងៃមកណាម៉ែលូម៉ែហ្នឹងហើយលូមកអញ្ចឹងបាត់មួយថ្ងៃមួយយប់អីចឹងទៅហើយដល់ពេលហើយចាប់ផ្ដើមទៅលាងឆ្នាំងក្រោះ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 បើបានវានៅក៏លាងឆ្នាំងដាក់បាយដល់កាលមកវាមកហ្នឹងតាគេមកចាប់ផ្ដើមទៀតឯអាកពូចកូនគ្មានអាណាពឹងបានមានអាណាពឹងបានឯកពូចកូនគេទៅបាត់ទៀតចាប់ដើមមកពោលទៀតអាហ្នឹងវាអញ្ចឹងវាអត់ត្រូវបៀតបៀនអញ្ចឹងឯងមែនទេញោមណោះយើងមិនបាញ់និយាយអ្នកដែលទេតែកូនយើងចៅយើងក៏មិនគួរអីនឹងបៀតបៀនដោយពេលខ្លះយើងថានៅមួយគ្នាវាមិនសូវត្រូវមែនអញ្ចឹងចុះតែយើងសម្របតាមគ្នាណាញោមយើងមិនដឹងឯនៅមួយគ្នាចិត្តមនុស្សមែនទេញោមណោះឆ្លូតកាចអីត្រូវការញ៉ាំអីប្រៃបន្តិច
ល្វីងបន្តិចប្រហុកបន្តិចប៊ីចេងបន្តិចយើងដឹងអញ្ចឹងយើងស្រួលទៅតាមនឹងទៅវាត្រូវគ្នាទៅហើយហើយត្រូវបានប្រមាណណា70ឆ្នាំអីហ្នឹងងាប់អស់ទៀតណាមានតែបានអីយូរអញ្ចឹងល្មមល្មមក៏យើងអនុមោទនានៅជាមួយគ្នាអញ្ចឹងទៅមែនទេញោមណោះទី6មានមេត្តាភាវនាជាប់ចនិចមេត្តាតិចអ្នកកាន់ពុទ្ធសាសនាតិចតិចឈឹងមែនតិចនៅតែមុខយើងណាអាក្រោយយើងក៏តិចដោយព្រះអនន្តអញ្ចឹងព្រះអនន្តគោរពពុទ្ធជាអង្គម្ចាស់នៅនឹងមុខគោរពយ៉ាងម៉េចពុទ្ធមិនគង់នៅក៏ព្រះអនន្តនៅគោរពអញ្ចឹងដូចគ្នាហើយយើងមែនសម្មាសម្មាសម្មាក្រោយខ្នងនិយាយដើមលោកសម្មាសម្មាសម្មាក្រោយខ្នងនិយាយដើមអាចារ្យសម្មាសម្មាក្រោយខ្នងនិយាយដើមយាយជីអាហ្នឹងមែនអញ្ចឹងទេមែនទេញោមណោះតែនេះថ្មនិយាយតែអ្នកគេនិយាយដើមលោកវិញណាអូអើយលោកម្លោះដូចប្របាដូចលោកកាមុនទេលោកលើមិនដូចលោកកាមុនងាប់អស់ហើយណោះលោកឥឡូវណាញោមណោះហើយលោកឥឡូវប្របាធ្វើបត់ណាលោកឥឡូវមិនល្អមិនចាស់ថាមិន perfect មិនឥតខ្ចោះណាអើយមិនល្អទេមិនអស់មិនឥតខ្ចោះឯងដូចកាលពីសម័យមុនទេអើឥឡូវទៅហៅសម័យមុនមកធ្វើមកសឹកទៅវិញក៏បានដែរមែនទេញោមណោះអូផែតនេះឯងសឹកស្មាអក្រក់នេះថាចឹងចោះណោះញោមណោះអើថាចឹងចោះបើនៅនេះស្មាមិនដឹងទេបើនៅស្រុកខ្មែរមិនឲ្យក្រទេបើរៀនចប់ការងារមានណានិយាយអួតដល់មកអួតអូរៀនចប់ការងារមានអប្រាក់ខែរាល់ថ្ងៃមានតាញោមអីលុយតែតាស្ងាត់ស្ងាត់មានប្រាក់ខែតែតាអូប៉ិនគាត់ថាអមរយាអាពាតនឹងវាទៅធ្វើការវាបង្កើតបានចេះសុំអនុគ្រោះខាងប្រិតបរោះរោគហ្នឹងណាញោមមានប្រាក់ខែតែតាជាងលៀនតិចតួចតែតាក៏ចាយតិចតិចតែតាប៉ុន្តែអានេះយើងនិយាយប៉ុន្តែយើងកុំយល់លោកតម្រូវពីមុនដល់តម្រូវឥឡូវវាអត់ត្រូវគ្នាទេមែនទេញោមលោកសម័យមុនលោកអត់មានបច្ចេកវិទ្យាទំនើបអីផងហ្នឹងគ្មានទាំងឡានជិះគ្មានទាំងទូរស័ព្ទប្រើហើយយើងយកមកវិភាគហើយលោកឥឡូវសាទូរស័ព្ទដូចលោកកាលមុនមិនដូចគ្នាទៅវិភាគអីទៅវិភាគរដ្ឋាភិបាលហ្នឹងមែនទេញោមណោះណាអើលោកឥឡូវគេលេងសា Facebook ហាអីចុះលោកកាមុនមាន Facebook លេងយើងឲ្យវិភាគឲ្យវាស្មើគ្នាយើងវិភាគថាអើសម័យវាខុសគ្នាទៀតដូចឥឡូវអាមិនកើតហើយដោយកាមុននោះព្រលឹមឡើងបិណ្ឌបាតយកបាតទៅម៉ោង7ទៅហើយម៉ោង10មកវិញហើយឥឡូវសាម៉ោង7យកបាត2អស់នឹងទៅនឹងដាក់ផ្ទះណាក៏តើហ្នឹងហើយបើដាក់មើលឥឡូវទៅអាចមោះវែងនឹងដាក់អស់យោបានទេយើងទៅប្រៀបដូចមុនណ៎ម៉េចយើងតតែស្រួលតែអើយើងចេះបាននៅសល់ប្រសងប៉ុណ្ណឹងលោកបួសមានស្បង់ជីពរត្រឹមត្រូវប៉ុណ្ណឹងយើងអទៅណោះគ្នាកន្លោះកន្លោះហើយគ្នាមកធ្វើកាយវិចាចិត្តនៅមកកន្លែងអូល្អណាស់ណោះប្រសើរអាហ្នឹងគេហៅបញ្ចោឲ្យគ្នាបួសបន្តឯងចាប់ដើមបាត់កើតចាញ់លោកកាមុនហឹ
សាក់អងអស់ឥឡូវនោះគ្មានតនៅអីទេអានេះគេហៅថាបញ្ចោឲ្យមនុស្សហ្នឹងវាចោមែនទេញោមហើយមនុស្សសាក់ថ្ងៃនេះវាងាប់រឿងចោហ្នឹងហ្មងចោសុកចិត្តចោដល់អស់កង់ហើយតែបើចង់ដល់អស់គោអាហ្នឹងពីហ្នឹងចោអស់កង់ចង់អស់គោហ្នឹងហើយតែបើតែចោឲ្យថែមបួសថែមនោះដោយកាលមុនមកដល់ទៅ20ជាតិនេះសាក់កាលហ្នឹងហើយញោម13ឆ្នាំមក20ជាតិនេះសាក់ដល់20ជាតិមិនតាន់ទៅណាអេចាំមើល30ជាតិសិនឥឡូវ30ជាតិមិនតាន់ទៅណាចាំមើលដល់ថ្ងៃណាបានគេសឹកចាំមើលបើអានឹងវាអញ្ចឹងហ្នឹងយើងវាមិនអាចនេះដល់សារអីបានវាចេះហ្នឹងញោមចាបញ្ចោមទេព្រោះណាអូនេះកូនណាចេះបានចាំលោកនេននៅវត្តប្រាសាទនាងខ្មៅ3-400អង្គរួគិតទៅកណាកូនតា2-3នាក់ក៏តែអញ្ចឹងណាញោមកូនតា2-3នាក់ប្របាក់ចាំផងនេះកូនតាកូនតា2-300នាក់គិតទៅចាំហួប្រកែណយើងចេះចូលឆ្នាំក្រោយចាំទៀតហ្នឹងអាហ្នឹងគេហៅថាមនុស្សបញ្ចោមនុស្សអត់បញ្ចោតែឯងចាប់ដាស់លោកឥឡូវកើតចាញ់លោកកាលមុនផេះសិលជីសិលានលោកឥឡូវមកចូលលោកឲ្យជាទីកោដល់កាលមុនក៏ប្រងពីពេញទៅពងឆ្នាំងជាទីកោលោកឯទេគេមកប្រហែលមែនទេញោមឥឡូវជឿអត់ណងហើយឲ្យទៅហោទៀះគោជីក៏គេមិនមកសវ៉ាដឹកយើងនេះពីពេញឥឡូវពីពេញទៅព្រៃវែងបាទទៀះគោមកប្រហែលបានទៅដល់បានទេណងហើយឲ្យយើងវាចេះសម្រាប់ហ្នឹងហើយយើងយល់ណាយើងអនុគ្រោះអាណិតលោកទៅវាត្រូវទៅហ่ะឲ្យទៅហោណាប្រសង់រជាលោកតរៈជាអរិយបុគ្គលហើយណាឥឡូវនេះវាអត់មានទេមែនទេញោមតែអ្វីដែលត្រូវការគឺសមត្ថិហើយសមត្ថិគឺដូចញោមដែរប៉ុន្តែគ្រាន់ថាគ្នាលះរៀងខ្ពស់បន្តិចបោះមើលអាឡឹមបើណោះលោកបងហួតអីក្តីអាត្មាក្តីបោះណាសិតអាត្មាថាចិត្ត20ចោះហើយលោកបងហួតមកកណោតាំងពីណាមកតាំងពីកៅជាងមកហ្នឹងហើយមកកណោហើយមានតែមានខោណាចាំស្អិនបោះមកកណោឆ្នាំនេះស្អីស្អីមួយអត់សតនៅវាអស់ចាជាងញោមប៉ុណ្ណឹងឃើញទេញោមស្បង់ជាពហើយណែនេះកោកោលីងអត់ទៀតណាអស់ចាអស់ចាដងសក់អីមានកោស្អាតចឹងហ្នឹងចឹងបានអាត្មាតាគួរសរសើរមិនមែនឲ្យសរសើរអាត្មាទេអាត្មាលែងចូលហើយចំណាស់នេះនោះតែគួរសរសើរដូចឃើញកូនេនតូចតូចអីតំបុះអីណាញោមហ្នឹងហើយជួយសរសើរឆ្លាតណាស់ណោះបើសិនកូនប្រសក់ក៏មិនចេះសូត្រធម៌ចឹងដែរតិគុណឆ្លាតណាស់គ្នាចេះឲ្យចូលណាញោមហើយបើមិនបញ្ចោទេគ្មានលោកទេស្រុកខ្មែរយើងវត្តតាមវត្តខ្លះចង់អស់លោកបួសហើយចង់អស់លោករៀនសាលាពុទ្ធកៈទៀតណាញោមអញ្ចឹងបើយើងមិនចេះខំជួយបញ្ចោគ្នាក៏វាមិនចូលទាំងដែរមែនទេញោមណោះហើយម៉ោងក៏ពូសំដែរក៏48នាទីទៀតហើយលើសរហូតប៉ណ្ណឹងចុះញោមគាថាហ្នឹងព្រះអង្គសំដែងចប់ក្មេងនិងក្ដីឪរបស់ក្មេងនិងក្ដីម៉ែរបស់ក្មេងនិងក្ដីបានសម្រេចសោតាទាំង3នាក់ញោមចប់គាថាហ្នឹងព្រះអង្គសំដែងនៅវត្តចេតពុនហើយបរិជាលោកបានសម្រេចហើយលោកមិនបានបន្តធម្មផលឲ្យបន្តទៀតតែលោកយល់ច្បាស់ហើយបានលោកនាំក្មេងនាំកូនឪនឹងម្ដាយទៅរកព្រះមែនទេញោមណោះហ៎បើអត់យល់ច្បាស់មិនទៅនាំទៅរកព្រះទេអញ្ចឹងបានអ្នកបានផលហើយយើងស្ដាប់នៅទីនេះបានបញ្ញាទាំងអស់គ្នាសូមអនុមោទនាការសម្ដែងធម៌ទេសនាមានចំណុចលើសលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោស
គ្រប់ព្រះអង្គគ្រប់គ្នាហើយសូមលើកបន់កសលប្រគេនប្រគុណម្ចាស់ជូនញាតិញោមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអញ្ញាំងសង្ឃពេលអ្នកសម្បត្តាធរទេសនាសម្ដែងក្នុងបឋមបទគាថាទី218សន្មតតែចប់សង្ខេបប៉ុណ្ណេះឯងអេវ៉ាំង